Luca 16:1-13. ទ្រង់ក៏មានបន្ទ្រេតន្ទូលទៅពួកសិស្សថាមានសិស្សម្នាក់ដែលគេមកប្រឹងលោកពីអ្នកត្រួតត្រាលើរបស់ទ្រព្យលោកថាគាត់ចាយបង្ហាញមកហើយទ្រព្យសម្បត្តិលោកជាច្រើនលោកក៏ហៅអ្នកនោះមកសួរថាតើរឿងអ្វីដែលអញឮនិយាយពីឯងចូលរៀបរាប់ប្រតិការឯងត្រួតត្រានោះមកមើលពីព្រោះឯងនៅត្រួតត្រាការទេពំបានទេអ្នកតម្រូវនោះក៏គិតក្នុងចិត្តថាតើអញនឹងធ្វើអ្វីត្បិតចវាយអញគិតដកការត្រួតត្រានេះចេញពីអញហើយអញទៅកាត់ដីមិនកើតទេនឹងទៅសួរសុំទានក៏ខ្មាស់គេដែរអញដឹងការដែលអញនឹងធ្វើហើយដើម្បីបើការណាលោកបណ្ដឹងអញពីការត្រួតត្រាចេញនោះនឹងមានគេទទួលអញឲ្យទៅនៅផ្ទះគេមិនខានគិតប្រហែលពួកកូនបំណុលរបស់ចៅហ្វាយគាត់មកគាត់សួរអ្នកដែលមកមុនថាតើអ្នកចម្ពាក់ចៅហ្វាយខ្ញុំប៉ុន្មានអ្នកនោះឆ្លើយថាចម្ពាក់ប្រេង100ប៉ោនរួចគាត់ប្រាប់អ្នកនោះថាចូលយកសម្បត្តិអ្នកទៅអង្គុយសរសេរដាក់50វិញជាប្រញាប់ទៅរួចគាត់សួរទៅម្នាក់ទៀតថាឯអ្នកតើចម្ពាក់ប៉ុន្មានអ្នកនោះឆ្លើយថាចម្ពាក់ស្រូវ150គាត់ប្រាប់អ្នកនោះថាចូលយកសម្បត្តិអ្នកទៅសរសេរដាក់80វិញទៅចៅហ្វាយក៏សរសើរអ្នកត្រួតត្រាទុច្ចរិតនោះពីព្រោះគាត់បានប្រព្រឹត្តដោយឆ្លៀវឆ្លាតត្បិតមនុស្សរបស់ផលលោកីនេះគេមានប្រាជ្ញាចំពោះចំនួនគេជាជាងមនុស្សរបស់ផលពលីទៅទៀតយុពីនេះព្រះអង្គមានបន្ទូលទៅអ្នកណាគេទៅអ្នកបម្រើទុច្ចរិតទៅអ្នកបម្រើយើងទាំងអស់គ្នានឹងឯងដែលអ្នកបម្រើអ្នកដែលធ្វើការអ្នកដែលI think how steward bit ខ្មែរគេហៅអ្នកបម្រើអ្នកថែរក្សាថែរក្សាទៅយើងទាំងអស់គ្នាព្រះបានបង្កើតផែនដីនេះចំពោះយើងយើងជាអ្នកថែរក្សាផែនដីនេះយើងជាអ្នកមើលឲ្យអ្វីដែលកើតនៅផែនដីនេះឲ្យជាល្អចឹងព្រះគម្ពីរនេះឯងពេលត្រង់បានមានបន្ទូលទៅនេះគឺចំពោះយើងមិនមែនពួកដែលនេះអត់ទិនជឿព្រះអង្គទេហើយខ្ញុំចង់សួរទី2អ្វីខ្លះដែលព្រះអង្គចង់ឲ្យយើងថែរក្សាយើងប្រហែលគេថាកូនយើងវិហារយើងគ្រួសារយើងពុកម៉ាក់យើងអ្វីទាំងអស់ដែលនៅផែនដីនេះគឺអ្វីទាំងអស់ដែលព្រះបង្កើតព្រះចង់ឲ្យយើងថែរក្សាឥឡូវនេះយើងទៅមើលអ្នកបម្រើនឹងអ្នកដែលថែរក្សានឹងអ្នកដែលថែរក្សាហ្នឹងព្រះតវចវាយហ្នឹងនឹងលេងគាត់លេងឲ្យគាត់បណ្ដេញគាត់ចេញពីព្រោះគាត់អត់ធ្វើការល្អសប្ដាហ៍នេះបើយើងធ្វើការនៅកន្លែងណាផ្សេងហើយយើងធ្វើការល្អតើការយើងដេញចេញដែរដេញបើយើងធ្វើការត្រឹមត្រូវ
វាធ្វើការឲ្យគ្រប់កំណត់គេគេដេញយើងចេញពីឋានៈហ្នឹងហើយបើហេតុដាក់យើងទៅឋានៈក្រោមជាងហ្នឹងហើយបើថយលើយើងយើងបើហេតុធ្វើការម៉ាងច្រើនជាងហ្នឹងបើយើងចង់បានលុយគឺអាហ្នឹងការងារហ្នឹងដូចទៅពេលប្រេះកិច្ចចឹងដែរបើយើងធ្វើការល្អតកែយើងຕົកយើងនៅកន្លែងណែអានេះវាធម្មតាជាធម្មតាដោយអធិហោពេលខ្ញុំការជាមួយប្តីខ្ញុំអ្នកទៅមកការជាស្រីធម្មតាយើងត្រូវតែចេះធ្វើម្ហូបខ្ញុំអត់ចេះធ្វើម្ហូបទេព្រោះសាយខ្ញុំដែរខ្ញុំចេះតែខ្ញុំធ្វើម្ហូបទេព្រោះខ្ញុំអត់ចេះធ្វើខ្ញុំធ្វើតែមានណាគេញ៉ាំតែតើគេសុខចិត្តធ្វើខ្លួនឯងគេឲ្យខ្ញុំធ្វើម្ហូបទៀតទេគឺបើប្តីខ្ញុំប្រាប់ឲ្យខ្ញុំធ្វើអញ្ចឹងចិត្តខ្ញុំមិនដែរខឹងទេធម្មតាដំបូងគេថាខឹងដែរអន់ចិត្តដែរថាខ្ញុំមិនចេះធ្វើអញ្ចឹងតែឥឡូវខ្ញុំសុបាយនេះពីព្រោះឥឡូវនេះល្ងាចណាស់គេធ្វើម្ហូបខ្ញុំគេតែចាំទទួលញ៉ាំស្រួលទៅវិញប៉ុន្តែអានឹងវាមែនពេលពេលតកែយើងដេញយើងពេលយើងអត់ចេះធ្វើធម្មតាដែលយើងអត់ចិត្តដែលយើងខឹងអានឹងជាធម្មតាអាឡានីយ៉ាតោវិញទៅអ្នកដែលអ្នកថែរក្សាហ្នឹងព្រះអតកែហ្នឹងថាអ្នកឯងធ្វើការអត់ល្អទេអាឡានីអានឹងមានន័យថាអ្នកហ្នឹងមិនតែបានធ្វើការឲ្យអ្នកហ្នឹងទៀតទេអត់ទេគ្រឹះគ្រឹះមានន័យថាមុខគេហ្នឹងមុខការងារហ្នឹងអ្នកហ្នឹងអត់បានធ្វើទៀតទេដែលពីមកការងារណាធម្មតាបើតកែយើងមកនិយាយចឹងដាក់យើងគិតមិនដែរយើងគិតហើយយើងហៅថាហើយបើយើងមនុស្សតែនៅចង់បានការងារហ្នឹងយើងគិតមិនយើងគិតថាយើងហៅនិយាយទៅតកែខ្ញុំសុំមកពេលទៀតហើយខ្ញុំនឹងទៅរៀនឲ្យខំឲ្យចេះដឹងកន្លែងហ្នឹងខ្ញុំមកធ្វើការយូរម៉ោងជាងនេះព្រោះខ្ញុំចង់កន្លែងហ្នឹងយើងអាចនិយាយចឹងទៅតកែយើងណាយើងបាយនិយាយថាអូខេឥឡូវនេះឯងតែខ្ញុំចេញខ្ញុំទៅចេញហើយយើងមានផ្លូវជ្រើសរើសយើងអាចនិយាយទៅតកែយើងខ្ញុំចង់ធ្វើការឲ្យនេះសូមឲ្យខ្ញុំមានរយៈពេលម្ដងទៀតខ្ញុំនឹងខំទៅរៀននិងខំឲ្យតកែជាងនេះយើងអាចធ្វើចឹងតែទីហោះមួយទៀតចុះបើយើងនេះធ្វើមហូបធ្វើកាទៀវនៅផ្សារយើងបកកែធ្វើពេលហ្នឹងហើយទៅមានមនុស្សមកញ៉ាំកន្លែងនេះដាច់ពេកមានអ្នកទៀតមកបាក់កាទៀវនៅចិត្តយើងហើយចង់ផូគេបកកែជាងយើងបើចង់ផូគេបកកែជាងយើងមនុស្សទៅញ៉ាំកន្លែងណាញ៉ាំកន្លែងឆ្ងាញ់ញ៉ាំកន្លែងថ្មីហ្នឹងពីព្រោះឆ្ងាញ់ជាងហើយបើយើងអ្នកដែលធ្វើម្ហូបនៅខាងយើងបើយើងខឹងគេយើងបានមនុស្សមកហើយអត់ទេបើយើងចង់ឲ្យមនុស្សមកយើងត្រូវតែធ្វើហ្មងយើងត្រូវតែរៀនឲ្យបកកែជាងនឹងបកកែជាងអ្នកមុនហ្នឹងណាយើងត្រូវតែបរៀនឲ្យយើងបកកែខែឬយើងឈប់យើងមានតែទីយ៉ាងឯងពីព្រោះបើយើងអត់បើយើងនៅតែធ្វើដដែលបកកែយើងអត់មានមនុស្សចូលលលំអស់លីងហើយណាអត់មានតំណាកាទៀតទេព្រោះយើងធ្វើអត់ឆ្ងាញ់ដូចអ្នកចិត្តខាងចូលបើយើងចង់ឲ្យបកកែជាងបើយើងចង់ຕົកការងារយើងនឹងមានត្រូវតែខំឲ្យបកកែថែបើយើងអត់ខំរៀនអត់ខំដោអត់ខំ
រោតូរៀនថែមទៀតយើងប្រហែលលលំត្រូវតែដេកដដែលអរលីយ៉ាងទៅប្រតិភីវិញប្រតិភីនេះបាននិយាយថាតកាយនេះបានដេញអ្នកនឹងចេះហើយអ្នកនឹងគិតមិនអ្នកនឹងទៅពួកម៉ាក់អាចជួយអ្នកនឹងអបាននិយាយទៅរកតកាយនឹងសុំម្ដងទៀតឯងអ្នកនឹងគិតចេះវិញបើខ្ញុំបើតកាយខ្ញុំដេញខ្ញុំចេញហើយខ្ញុំធ្វើការងារពិបាកខ្ញុំខ្ជិលណាស់ខ្ញុំទៅកាប់ដីមិនបានទេខ្ញុំសឹកចិត្តធ្វើមិនឲ្យស្រួលខ្ញុំវាអាចធូរបានខ្ញុំទៅរោមនេះដែលជាពាក្យពុមាខ្ញុំជាពាក្យតកែខ្ញុំមិនប្រាប់គេថាធ្វើតិចតិចទៅទៅសេតិចតិចទៅឬទៅគេនឹងចូលចិត្តខ្ញុំហើយគេនឹងជួយឲ្យខ្ញុំពេលខ្ញុំធ្លាក់ខ្លួនគេនឹងជួយខ្ញុំអានេះឆ្លាតដែរពីព្រោះយើងគេទៅទៅមុខយើងត្រូវតកែមិនបើយើងអត់មានលុយយើងអត់មានផ្ទះយើងអត់មានកន្លែងនៅឥឡូវនេះយើងគេថាអូខ្ញុំទៅរកគេឲ្យជួយខ្ញុំគេនឹងជួយខ្ញុំហើយខ្ញុំមានកន្លែងនៅអញ្ចឹងខ្ញុំស្រួលហើយខ្ញុំអត់អីទេរឿងតើគេទៅធ្វើជាងឯងគេទៅប្រាក់គេខែកាក់បើជាពាក100កាក់តែ50ណាឆ្លាតដែរពាក150ដាក់8ខ្ញុំគេថាអ្នកនឹងគេឆ្លាតហាតកែនេះគេថាអ្នកនឹងឆ្លាតណាអរនេះខ្ញុំយកអត់ទេហាតវិហេអញ្ចឹងគេថាអ្នកបំរើនេះដូចជាអ្នកមនុស្សដែលធ្វើការនៅវិហេយើងគេថាយើងមកការយើងជាអ្នកសួស្តីគេពេលគេមកចូលទ្វារដូចវិហេធំច្រើនស្ទើរតែមានអ្នកសួស្តីបោះគេដាស់ឲ្យគេពីព្រោះមនុស្សមកច្រើនពេកចាប់តែអ្នកនឹងពេលមនុស្សចូលមកវិហេមកចិត្តអូអ្នកឯងមកវិហេណាណាយកដាស់តើទៅគួយណោះអ្នកនឹងធ្វើការល្អអីណាធ្វើការល្អអីណាចាប់បើយើងជាយកអ្នកធ្វើអ្នកផ្សេងចាប់បើយើងអ្នកបំរៀនបរៀនគេអ្នកគ្រូបរៀនកាពីយើងប្រាប់ថាអូអ្នកដែលមនុស្សល្អគឺអ្នកដែលចេះអត់ធ្មត់ពេលគេបាក់ទៀមទាអត់ខឹងគេនៅតែនិយាយល្អជាមួយគេយើងបរៀនគេអញ្ចឹងប៉ុន្តែពេលអ្នកផ្សេងមកនិយាយជាមួយយើងយោហៃមើងនេះអញបើនៅឯងអ្នកគ្រូបរៀនហេតុហេតុមកស្ដីអីអញអ្នកគ្រូបរៀនធ្វើតាមតែគេបរៀនទេអត់ទេតែគេឲ្យអត់ធ្មត់តែខ្លួនឯងអត់ចេះអត់ធ្មត់ណារីអរិយាទេហើយមកទៀតយើងជាគ្រូគវិរសុំតោះបើខ្ញុំចិនលើអ្នកណាគេខ្ញុំមានតែនឹងឯងណាខ្ញុំតែធ្វើឲ្យនេះឲ្យញ៉ៃខ្ញុំមានតែទេហើយខ្ញុំនិយាយថាពួកទាំងអស់គ្នាមកធ្វើចេះណាអូខេអរិយាហើយយើងជាគ្រូគវិរយើងអ្នកគ្រូគវិរពេលអ្នកណាគេមានបញ្ហាអីអ្នកនឹងមកនិយាយជាមួយគ្រូគវិរឲ្យគ្រូគវិរជួយអធិដ្ឋានជួយកំសាន្តចិត្តជួយពយល់ឲ្យដឹងព្រឹកពីឲ្យយើងដឹងត្រូវធ្វើអីនៅការផ្លូវយើងដើរជាពុព្រះហើយបើដូចខ្ញុំមានរឿងអីខ្ញុំទៅប្រាប់គ្រូគវិរថាឥឡូវនេះខ្ញុំមានរឿងជាមួយប្តីខ្ញុំប្តីខ្ញុំនឹងខ្ញុំអត់នៅជាមួយគ្នាបានទេខឹងគ្នាណាខ្ញុំស្អប់តែគិតខ្ជិលណាស់ហើយខ្ញុំចង់ទៅដើរចេញពីគាត់ហើយគ្រូគវិរនេះធម្មតាឲ្យយើងចេះអត់ធ្មត់
ហើយយើងចង់ឲ្យប្តីមកនិយាយជាមួយទាំងអស់គ្នាឲ្យយើងចេះនិយាយគ្នាឲ្យយល់គ្នាពេលគិតប្រាក់ពួកខ្ញុំចឹងហើយទៅក្រៅគិតទៅនិយាយអូអ្នកទៅហ្នឹងមួយនោះមិនថាមានរឿងជាមួយប្តីទេវាចេះចឹងគ្រូក៏វាណាស់គ្រូក៏វាល្អហើយមកយករឿងសមាជិកមួយទីទៅនិយាយជាមួយអ្នកផ្សេងទៀតខ្លះខ្លះអត់មានគ្រូក៏វាឲ្យខ្លះខ្លះគ្រាន់តែអ្នកដឹកនាំអ្នកចរៀងអ្នកណាគេក៏ដោយឲ្យតែយើងអ្នកមកវិហារយករឿងពីអ្នកនេះទៅប្រាប់អ្នកនោះអ្នកហ្នឹងអ្នកល្អទេអត់ទេបើណាឥឡូវនេះខ្ញុំនិយាយពីឋានៈបើយើងជាគ្រូក៏វាហើយយើងធ្វើអញ្ចឹងគួរយើងចេញពីឋានៈហ្នឹងទេគួរព្រះដែលយើងចេញទេបើមានគេមកប្រាប់ថាអ្នកគ្រូកវីលឬអ្នកបរិញ្ញអ្នកឯងប្រាប់ឲ្យពួកខ្ញុំចូលចេះអត់ធ្មត់ប៉ុន្តែអ្នកឯងអត់ចេះអត់ធ្មត់ប្រាប់ថាឲ្យពួកខ្ញុំកុំនិយាយដើមគេទៅវិញទៅមកប៉ុន្តែគ្រូកវីលឯងនិយាយដើមគេទៅវិញទៅមកអ្នកឯងធ្វើចិត្តខុសហើយហើយបើគ្រូកវីលនឹងថាអេអញជាគ្រូកវីលអញធ្វើអីក៏បានហើយតើសមាជិកគេថាអូឥឡូវនេះគេចង់ដេញគ្រូកវីលឯងចេញគ្រូកវីលឯងទៅចេញគ្រូកវីលហ្នឹងបើជាគ្រូកវីលល្អត្រូវតែនិយាយថាអូខ្ញុំសុំទោសខ្ញុំចង់ដូរសុំអ្នកអត់ទោសឲ្យខ្ញុំឬអ្នកគ្រូកវីលអូខ្ញុំសុំទោសណាយើងត្រូវតែចេះសារភាពប៉ុន្តែអ្នកដែរបំរើនេះអត់បានសារភាពទេអត់បានសុំទោសទេធ្វើទៅវិញអូគេតមកត្រូវតែធ្វើអីឲ្យផ្សារខ្លួនឲ្យការពារខ្លួនឯងអត់បានគេថាអូខ្ញុំធ្វើខុសខ្ញុំត្រូវតែដូរកំណត់ខ្ញុំខំដើរតាមត្រូវអត់ទេនៅវិហារកែងច្រើនព្រោះខ្ញុំហៀគឺនៅអាមេរិកគឺទមៀលច្រើនមានរឿងការសហាយស្មន់ហើយទៅគេចាប់អ្នកនឹងបានហើយគេដេញអ្នកនឹងចេញចាប់ដេញអ្នកនឹងចេញថាខ្លះគ្រូកវីលនឹងប្រឆាំងថាអត់មានខ្ញុំទេអត់មានខ្ញុំទេតែគេសឹកក៏សឹកមើលទៅឃើញហើយដឹងថាអ្នកនឹងគេទៅសាភ័ក្រចាស់ខ្ញុំមេប៉ុន្តែខ្ញុំចង់បាន bonus បើចង់ឲ្យខ្ញុំចេញពីការងារនេះត្រូវតែឲ្យលឺខ្ញុំប៉ណ្ណេះប៉ណ្ណេះបើខ្ញុំសុខចិត្តចេញបើអត់ចេញខ្ញុំនៅធ្វើការនៅហ្នឹងឯងដូចតែអ្នកបងប្អូននេះបច្ចរិតមើលតែខ្លួនឯងណាគេតពីខ្លួនឯងឲ្យវាសុខសានមុនជួយអ្នកគេជួយគេវិញអញ្ចឹងអ្នកនឹងត្រូវទៅដកឋានៈឯងអត់មានត្រូវទេបើយើងគេថាប្រយោជន៍យើងព្រះនឹងដកយើងចេញសមាជិកនឹងដកយើងចេញបើយើងគេអ្វីដែលយើងធ្វើគឺប្រយោជន៍យើងព្រះមិនចង់ឲ្យគេថាប្រយោជន៍យើងទេព្រះឲ្យយើងមកការងារធ្វើអ្វីយើងធ្វើស្មោះពីចិត្តដោយតែអ្នកបម្រើនេះអ្នកនឹងត្រូវតែមើលការលួយខុសត្រូវគេត្រូវតែធ្វើស្មោះពីចិត្តឲ្យលួយនឹងត្រង់ត្រូវតែគេអត់បានធ្វើចឹងទេគេអត់បានធ្វើការងារដែលព្រះឲ្យដែលតែកាយនឹងឲ្យគេបើយើងអ្នកបម្រើព្រះហើយយើងអត់ធ្វើការដែលយើងស្មោះចិត្តត្រឹមត្រូវយើងធ្វើឲ្យទៅចង់បានទៅមុខយើងចង់បានឈ្មោះថាខ្ញុំអ្នកបរិញ្ញាគេខ្ញុំអ្នកសួស្តីគេខ្ញុំអ្នកអតិថានខ្ញុំអ្នកបើយើងយកជាមុខ YouTube
គេនឹងឃើញទាំងអស់គ្នានឹងដឹងចង់បានមុខមាត់អើចង់បានមុខមាត់អស្ចិនបើយើងចិត្តទៅចង់បានមុខមាត់គេនឹងដកយើងហើយនៅវិហារគេខ្លះខ្លះបើគ្រូកវីលនឹងដេញគ្រូកវីលនឹងអាចនិយាយថាអូគេធ្វើបាបខ្ញុំណាស់ហើយរមនេះឲ្យចូលតាមជាមួយគេហើយយកគេចេញពីវិហារវិហារនឹងបាក់បែកទី2ណាធ្វើឲ្យណាគេអត់មុខធ្វើឲ្យព្រះអត់មុខមនុស្សគេមើលមកឃើញថាយោពួកតែអ្នកជឿព្រះជួគគ្នាដូចតែមនុស្សធម្មតាគេមកចាំជឿព្រះតែឯងថាបានរឿងពេលយើងធ្វើអាការងារឲ្យព្រះវាសំខាន់ជាងធ្វើការជាធម្មតាពីព្រោះយើងធ្វើអត់អោនមុខឈ្មោះព្រះបើយើងនិយាយតាមពីគេតណិតណោះតណោះគេដែលឮដែលយើងនិយាយគេថាអ្នកជឿព្រះនិយាយចេះនិយាយតាមគេតែយកពីនេះតណោះតណោះតណេះដូចតែគ្នាយើងធ្វើអ្វីយើងធ្វើមិនមែនអាប់មុខឈ្មោះយើងតែម្នាក់ឯងទេគឺអាប់មុខឈ្មោះព្រះអង្គមនាព្រះនាមព្រះអង្គសូម្បីត្រូវតែប្រយ័ត្នជាធម្មតាជីវិតយើងមិនមែនផុសយើងតែម្នាក់ឯងទេជីវិតយើងគឺជីវិតដែលយើងថាជាផុសព្រះអង្គដែរអញ្ចឹងអ្វីយើងធ្វើមិនមែនតែអាប់មុខទៅផុសយើងតែម្នាក់ឯងទេโอเคឥឡូវនេះយើងទៅវិញទៅអ្នកដែលបំរើហ្នឹង So ព្រះអង្គមកថាអត់តកែហ្នឹងមកថាអូអ្នកឯងឆ្លាតណាស់ណាពេលឆ្លាតណាស់ដែលទៅរើឆ្លាតអឺហ៎អ្នកដែលបំរើហ្នឹងឆ្លាតណាស់ហេតុអ្វីបានតកែហ្នឹងថាអ្នកឯងអ្នកមិនឆ្លាតណាស់ពេលគេបាននិយាយចឹងចឹងមានន័យថាគេធ្វើត្រឹមត្រូវហ៎ពីព្រោះគេតកែមិនសាលគេតកែឆ្លាតទៅរកពួកម៉ាក់ថ្មីអញ្ចឹងបើយើងមានទុកលំបាកអញ្ចឹងយើងត្រូវតែធ្វើអញ្ចឹងដែរបានព្រះហៅយើងឆ្លាតណាគេមើលបើពីព្រោះព្រះអង្គអ្នកទៅសេព្រះកម្ពីនេះត្រូវហ៎អញ្ចឹងតកែនេះដូចព្រះណាព្រះហើយហើយអ្នកដែលធ្វើបម្រើហ្នឹងអ្នកដែលថាឆ្លាតអញ្ចឹងបើគេធ្វើបាបយើងឬយើងធ្វើអីខុសទៅយើងត្រូវធ្វើតាមអ្នកហ្នឹងព្រោះมันឆ្លាតណាអ្នកគេមើលត្រូវហើយមកញុំមើលមកខ្លះឆ្ងល់មកថានិយាយអីចឹងឆ្ងល់ហើយឥឡូវញុំចាំនិយាយថាព្រះនិយាយចឹងត្រូវមែនអ្នកណាឆ្លាតមែនតែតែមិនមែននៃថាអ្នកណាត្រូវទេខ្លះខ្លះយើងអាចឆ្លាតក្នុងរបៀបក្បាលខូចអានឹងឯងដែលព្រះហៅថាយោអ្នកណាឆ្លាតមែនអ្នកណាចេះសាអឺចេះមើលថែខ្លួនទៅមុខត្រូវធ្វើអ្វីកុំឲ្យខ្លួននឹងទៅធ្លាក់ជ្រុងធ្លងពិបាកថែមទៀតអ្នកណាឆ្លាតមែនបើយើងធ្វើចឹងយើងឆ្លាតមែនយើងការពារខ្លួនឯងប៉ុន្តែយើងអត់ដឹងថាយើងការពារតែរូបកាយទេយើងអត់បានការងារប្រលឹងទេបើយើងធ្វើតាមអ្នក
អ្នកបង្ការហ្នឹងយើងគឺឆ្លាតប៉ុន្តែយើងអាចគិតទៅវិញឆ្ងាយព្រះមិនមែនថាអ្នកនឹងអាកែងអាពាក្យអាកែងគេហៅ sugar coat មានន័យថាធ្វើចេះព្រះចេះថាអីទេអីចឹងឯងព្រះហៅអ្វីជាអ្វីព្រះដាក់អញ្ចឹងជាអ្វីអ្នកនឹងឆ្លាតឆ្លាតមែនប៉ុន្តែអ្នកនឹងត្រូវដាក់បានការងារវិញទោះបីឆ្លាតយ៉ាងណាក៏ដោយណាទោះបីអ្នកនឹងធ្វើអ្វីដែលចំពោះខ្លួនឲ្យល្អព្រះថាអ្នកឯងឆ្លាតតែអ្នកឯងអាចបានការងារវិញទេអ្នកឯងនៅតែដេញចោលយើងខ្លះខ្លះយើងគេថាអូខ្ញុំធ្វើចេះខ្ញុំឆ្លាតប៉ុន្តែមិនមែនថាត្រូវត្រឹមត្រូវទេឆ្លាតមិនមែនត្រឹមត្រូវទេអ្នកឯងដឹងថាព្រះហៅយើងជាអ្វីទេព្រះហៅយើងជាសត្វអ្វីនៅព្រះគម្ពីរសត្វសពោះណូព្រះហៅព្រះហៅមនុស្សយើងជាអីជាជាអាយ៉ាព្រះហៅយើងជាដូចកូនជាណាកូនជាមិនកូនជាវាស្លូតស្មោះត្រង់ហើយស្ដាប់អ្នកគវាស្ដាប់អ្នកគវាកូនជាញឹមដៃដើមវិញណាវិញវិញកូនជានឹងផ្លើព្រះហៅកូនជានឹងហៅមនុស្សយើងកូនជាយើងព្រះហៅយើងផ្លើពីព្រោះយើងដូចកូនជាព្រះហៅយើងជាតោអូមានន័យថាយើងខ្លាំងខាមានន័យថាមានណាគេមកគ្រប់គ្រងយើងបានទេព្រះបានហៅយើងជាតោទេព្រះហៅយើងជាកូនជាមគេជឿជិះលើស្រួលណាស់គេប្រឡងយើងឲ្យទៅតាមគេក៏ស្រួលណាស់យើងស្លូតណាស់ហើយយើងល្ងងណាស់ព្រះហៅយើងចឹងឯងឥឡូវនេះខ្ញុំសួរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាចង់ជឿព្រះដែលហៅយើងជាស្លូតហើយល្ងងចឹងឯងច្បាស់ហើយអ្នកចង់ជឿព្រះដែលហៅយើងជាស្លូតហើយល្ងងឥឡូវនេះមកយីជឿហើយបើយើងគិតជាមនុស្សធម្មតាបើតកែយើងហៅជាងហៅយើងអ្នកព្រើយើងចង់ធ្វើកាយតកែនឹងទេអត់ទេបើគេមើលមកយើងជាព្រើយើងអាចចង់ធ្វើកាយគេហើយដល់ពេលបើយើងនឹងអស់គ្នាដែលនេះហៅអ្នកជឿព្រះចង់ជឿព្រះថាអីបើព្រះហៅយើងជាអ្នកព្រើខ្ញុំអាចទេព្រះមិនហៅយើងដោយកូនជាព្រះហៅអកប្បកិរិយាយើងទេមិនមែនថាយើងជាកូនជាព្រះហៅយើងដោយកូនជាគឺអកប្បកិរិយាយើងទេវាដោយកូនជាអ្នកចាំនឹងឈ្មោះដែលព្រះបានតំណាងដាក់នេះអីបើទៅ First Peter ពី9 First Peter Petros ពី1 ពី9តែអ្នករាល់គ្នាជាពូជជ្រើសរើសជាពួកសង្ឃលោកជាសាសបរិសុទ្ធជារះដល់ជាគេអាករនៃព្រះ
ដើម្បីឲ្យអ្នករាល់គ្នាបានសម្ដែងចេញឲ្យឃើញអស់ទាំងលក្ខណៈរបស់ព្រះដែលទ្រង់បានហៅអ្នករាល់គ្នាចេញពីសេចក្តីងងឹតមកក្នុងពន្លឺអស្ចារ្យរបស់ទ្រង់ជាពូជ្រើសរើស The Royal Priest សង់លួងសង់លួងព្រះបានដាក់ឈ្មោះយើងជាសង់លួងព្រះអាចបានដាក់ឈ្មោះយើងជាកូនជាមទេព្រះថាយើងដូចកូនជាមយើងល្ងងដូចកូនជាមប៉ុន្តែឈ្មោះយើងមែនទេជាសង់លួងលួងលួងសង់លួងសង់លួងសង់លួងនឹងជាខ្ពស់ជាងគេទៀតអ្នកសង់លួងនឹងអ្នកធ្វើការឲ្យសម្ដេចឲ្យសេដ្ឋីឲ្យស្ដេចឲ្យស្ដេចឲ្យស្ដេចមិនធ្វើការមនុស្សធម្មតាទេយើងជាសង់លួងស្ដេចយើងមានឋានៈឈ្មោះខ្ពស់ណាស់ព្រះមើលមកយើងជាខ្ពស់ណាស់អានឹងឯងជាឈ្មោះយើងប៉ុន្តែព្រះហៅយើងល្ងងដោយអូនជាពីប្រជារិទ្ធយើងមិនមែនជាឈ្មោះយើងទេព្រះចង់ឲ្យយើងដូចសង់លួងព្រះមើលមកយើងដូចសង់លួងឥឡូវនេះខ្ញុំសួរអ្នកទាំងអស់គ្នាបើយើងជាស្ដេចហើយយើងទៅញ៉ាំម្ហូបឆ្កែឬយើងឃើញស្ដេចទៅញ៉ាំម្ហូបឆ្កែយើងហៅឆ្កែនឹងជាហើយយើងហៅសម្ដេចនឹងជាមិនតែងងស្ដេចងងស្ដេចភ្លើណាតែអ្នកនឹងភ្លើណាតញ្ញាមហូបឆ្កែមិនញ៉ាំមហូបមនុស្សល្អតញ្ញាមហូបឆ្កែយើងដូចតែគ្នាយើងសំលោកសម្ដេចប៉ុន្តែយើងទៅធ្វើចម្រិតដូចកូនជាភ្លើសូមយើងឃើញថាព្រះដាក់ឈ្មោះយើងពីព្រោះព្រះដឹងថាយើងជាអញ្ចឹងបន្តែគឺចម្រិតយើងកាកេរីយ៉ាយើងអ្វីដែលយើងជ្រើសរើសអ្វីដែលយើងដើរតាមផ្លូវគឺយើងដើរតាមផ្លូវដោយគុំជាបន្តែព្រះនៅតែស្រឡាញ់យើងព្រះចង់ឲ្យយើងល្អហើយព្រះនៅតែមានឋានៈឲ្យយើងធ្វើការបម្រើព្រះបន្តែខ្លះខ្លះយើងធ្វើដំណាក់កាលហ្នឹងពេលហ្នឹងយើងធ្វើមិនបានទេទេយើងចូលទៅដកខ្លួនចេញបើចិត្តយើងនៅតែរងងនៅតែផ្លើអត់ព្រមខំមនុស្សច្រើនមិននិយាយតែគ្រូកម្រៀលទេតែគ្រូកម្រៀលអ្នកដែលដឹកនាំអ្នកដែល elder deacon ចាស់ទុំខ្លះខ្លះយើងខ្ជិលយើងវិញអាចកម្ពីឬយើងអត់សូវខ្វល់អ្វីកកេរយ៉ាយើងវិញមិនអានឹងឯងពេលយើងត្រូវតែងើបឡើងវិញហើយគេថាអូយ៉ាអាលោកនេះចម្រិតយើងខ្ញុំដូចអ្នកបម្រើនេះហើយខ្ញុំត្រូវតែដូរបើខ្ញុំអត់ដូរព្រះអត់សប្បាយចិត្តទេឥឡូវនេះខ្ញុំសួរម្ដងទៀតអ្វីដែលព្រះថាដាក់ឲ្យយើងជាមុខការងារយើងនៅផែនដីនេះដែលខ្ញុំសួរត្បូងសំណួរទី2អ្វីដែលព្រះខ្វល់ជាងគេគឺទ្រព្យសម្បត្តិផែនដីនេះព្រះអង្គមកពីព្រោះអី
មានតែមូលហេតុមួយដែលព្រះអង្គបានព្រះអង្គចង់មានទំនាក់ទំនងជាមួយយើងមកវិញមានតែមូលហេតុនឹងមួយឯងដែលព្រះមកផែនដីនេះមកសកលអានឹងឯងមកកាងារសំខាន់ជាងគេដែលព្រះចង់ឲ្យយើងថែរក្សាគឺឲ្យយើងចេះជួយឲ្យមនុស្សមានទំនាក់ទំនងជាមួយព្រះនេះអ្វីដែលយើងជ្រើសរើសអ្វីដែលយើងធ្វើគឺយើងធ្វើឲ្យអ្នកនឹងបានទំនាក់ទំនងជាមួយព្រះវិញអ្វីនៅផែនដីនេះទ្រព្យសម្បត្តិលុយផ្ទះអីទាំងអស់ព្រះអាចខ្វល់ដោយប្រឡងម្នាក់ទេយើងអ្វីយើងជ្រើសរើសអ្វីយើងធ្វើជាទាំងអស់គ្នាជាវិហារជាសមាជិកព្រះអង្គយើងត្រូវតែជ្រើសរើសអ្វីដែលធ្វើឲ្យយើងមានឬមនុស្សអត់នៅក្រៅឲ្យមានទំនាក់ទំនងជាមួយព្រះវិញអានឹងឯងជាសំខាន់ជាងគេពេលយើងមានកូនយើងខ្វល់រឿងអីយើងចង់ឲ្យកូននឹងមានលុយច្រើនមានការងារច្រើនឬយើងចង់ឲ្យកូននឹងមានទំនាក់ទំនងជាមួយព្រះអង្គមួយណាសំខាន់ជាងជាព្រះអេមែនពីព្រោះអ្វីនៅផែនដីនេះនឹងលឿនលឿនព្រះបានប្រាប់យើងឲ្យនៅម៉ាថាយ28:19ថាព្រះចង់ឲ្យយើងទៅទីប្រទេសទាំងអស់ធ្វើឲ្យផ្សាយដំណឹងមកដល់ចុងផែនដី Yes ផ្សាយដំណឹងមកចុងផែនដីឲ្យគេទាំងអស់គ្នាកើតជា disciple Yeah កើតទៅជាសាវករបស់កើតទៅជាសាវករបស់ព្រះអានឹងឯងដែលព្រះចង់ឲ្យយើងធ្វើបើយើងថាព្រះជាតកាយយើងយើងត្រូវតែសើបមើលអ្វីដែលយើងធ្វើនៅក្នុងជីវិតយើងគឺជាការតំណាងឲ្យមនុស្សទាំងអស់គ្នាមានតំណាងជាមួយព្រះយើងនិយាយការងារធម្មតាមិនមែនមកការងារយើងគ្រាន់និយាយជាមួយប្រមាបើយើងនិយាយឲ្យគេធ្លាក់ថែងយើងអាចបានធ្វើការងារដែលព្រះដាក់ឲ្យមកយើងទេមិនមែនតើយើងមានមកថាខ្ញុំអ្នកសួស្តីគេខ្ញុំអ្នកគ្រូទៅវាបានខ្ញុំធ្វើចឹងបានតែអត់ទេយើងទាំងអស់គ្នានៅការរស់សប្តាហ៍ថ្ងៃយើងមកការងារយើងគឺជាធ្វើឲ្យជាអ្នកជួយគេឲ្យគេមានតំណងជាមួយព្រះចិត្តថែអរនីអធិហាបេយងទៅផ្ទះតាមដៃប្រពន្ធយើងល្អណាស់ជំមុខគេទាំងអស់គ្នាបើទៅផ្ទះយើងឈប់គ្នាស្រួលណាស់ណាអានឹងកាប់ទៅយើងមានកូនយើងថាអូកូនខ្ញុំល្អណាស់ទៅទៅរៀនទៅបានចពោះអេដល់ផ្ទះហើយមិនចឹងមិនធ្វើហូមវើកហើយខ្ជិលហើយវាយហើយស្រែកដាក់កូនរឿដល់អានឹងយើងធ្វើមកទីហើយយើងដូចតែអ្នកបម្រើមុននៅព្រះគម្ពីរនេះយើងធ្វើល្អមកចំពោះគេដែលទៅពីក្រោយយើងធ្វើអាក្រក់ព្រះចង់ឲ្យយើងជួយគ្នាដេកប្រពន្ធក៏ដែរឲ្យចេះមានតំណែងជាមួយព្រះថែបើយើងទៅផ្ទះឈ្មោះតែគ្នាមានន័យថាយើងអាចបានធ្វើការឲ្យព្រះទេអាចបានធ្វើឲ្យការល្អទេយូរយូរបើយើងចេះតែខឹងគ្នាខ្លាំងពេកហើយដែលយើងប្រពន្ធយើងថាអ្នកឯងខឹងជាមួយខ្ញុំច្រើនពេកខ្ញុំដើរចេញហើយខ្ញុំនៅនេះទៀតបានទេអ្នកឯងស្រែកឲ្យខ្ញុំរើថ្ងៃអ្នកឯងហៅខ្ញុំស្រីមិនចេះធ្វើចេះរើថ្ងៃខឹងខ្ញុំរើថ្ងៃឬប្រពន្ធថាដីឯងលើមិនចេះធ្វើការនៅផ្ទះចេះតែដើរទៅណាទៅណីរើដល់ហើយចេះមើលថែសត្វបើយើងច
េះតែនិយាយអាក្រក់ចំពោះគេគេអាចដើរចេញហើយយើងអាចបានធ្វើការឲ្យព្រះត្រឹមត្រូវទេព្រោះព្រះចង់ឲ្យយើងជួយអ្នកនឹងហើយមានតែអ្នកទំនងជាមួយព្រះថែបើអ្នកនឹងជួយមានតែអ្នកទំនងជាមួយព្រះថែគឺមិនមែនធ្លាក់មកយើងទេបើអ្នកនឹងនៅតែជ្រើសរើសដើរតាមផ្លូវខុសប៉ុន្តែបើយើងជរុញឲ្យគេដើរផ្លូវខុសថែអាហ្នឹងកំហុសហ្នឹងមកលើយើងដែរខ្លះខ្លះដីប្រពន្ធខ្ញុំនឹងថាវាមិនមែនអ្នកអ្នកខាងនឹងវាខ្លាំងមែនទេធ្វើអត់ល្អដូចមិនមានប្រពន្ធថែមទៀតអីចឹងព្រះយល់ពួកខ្ញុំអត់បានដាក់អឺថាអ្នកឯងខុសទេអានឹងយើងរឿងយើងនឹងព្រះព្រះចង់ឲ្យយើងបានថាយើងជា What is it? Thai that sa. No, royal priesthood. Song luong. Song luong. Ba charak yeung doich song luong. Pre nang chuoy yeung thai. Pre nang ao yeung mien chot ot thmuat thai. Pantae ba charak yeung doich khon chiem. Chivit yeung nang pabak thai. Pi pro khon chiem ba veng chran dong. Nyom nyei ni nyom som tau ba neak na ខាងជួបខ្ញុំសូមនិយាយជាមួយខ្ញុំពេលរួចខ្ញុំមានន័យថាដាក់នេះទៅតាមណាគេណាព្រះគណៈដាក់បន្ទូនេះហើយខ្ញុំព្រមតែនិយាយទៅខ្ញុំខុសខ្លាំងច្រើនដែរថាខ្ញុំខំដូរកន្លែងច្រើនដែរមិនមែនថាខ្ញុំធ្វើបានទាំងអស់ទេយើងទាំងអស់គ្នាឲ្យវាយើងខំដូរព្រះនឹងឲ្យយើងម្ដងហើយម្ដងទៀតព្រះនឹងអត់ទោសយើងដោយស្ដេចដាវីតខ្លះខ្លះមនុស្សយើងពេលលឺតែស្ដេចដាវីតគេថាគេល្អអត់មែនទេគេបានស្លាប់គេយកប្រពន្ធគេធ្វើឲ្យវាខុសច្រើនដងហើយប៉ុន្តែព្រះនៅតែដាក់ឈ្មោះតំណៈដាវីតថាកូនសម្លាញ់ខ្ញុំដែលតាមចិត្តខ្ញុំហេតុអ្វីពីព្រោះដាវីតលួនតួលួនតួយ៉ាងប៉ិតហាក់ដឹងថាគេខុសមែនអាយយើងលួនតួយ៉ាងប៉ិតដឹងថាហសារភាពថាខុសមែនហើយយើងខំដូរខំដើរតាមព្រះព្រះនៅតែស្ដាប់យើងព្រះតែពេលយើងអត់ចង់ដូរព្រះតែពេលយើងថាអត់ទេខ្ញុំចង់នៅតែដើរក្នុងការរង្វេងខ្ញុំមិនថាខ្ញុំខុសទេអានឹងឯងដែលយើងរលងព្រះស្ដាប់យើងច្រើនណាស់អូខេអរគុណ Yeah, bye, Tita. No, I don't want to end it. It's done.